ស្វែងយល់អំពីប្រវត្តិកោះតៃវ៉ាន់ដែលជាខេត្តមួយរបស់ចិនម៉ាស៊ីនបន្សុទ្ធខ្យល់ Air Purifier ជួយសម្អាតធូលីពីក្នុងខ្យល់ធ្វើឲ្យដង្ហើមស្រស់ថ្លា Han Hua Travel and Tour មានសេវាកម្មកក់សម្បត្តិយន្តហោះនិងធ្វើអត្តសញ្ញាណប័ណ្ណតៃវ៉ាន់គឺជាកោះមួយដែលមានទីតាំងស្ថិតនៅភាគខាងត្បូងឈៀងខាងកើតនៃសាធារណរដ្ឋប្រជាមានិតចិនគិតត្រឹមឆ្នាំ2018កោះមួយនេះមានប្រជាជនជាង23លាននាក់និងមានរបបនយោបាយដឹកនាំប្រទេសហើយថែមទាំងប្រកាសថាខ្លួនជាទឹកដីឯករាជ្យទៀតផងទោះបីមកដល់បច្ចុប្បន្ននេះតៃវ៉ាន់ត្រូវបានគណៈបកគូមីនតាំងជាគណៈបកកាន់អំណាចនៅកោះនេះអះអាងថាវាជារដ្ឋស្របច្បាប់របស់ចិនទាំងមូលក៏ដោយក៏ដែនដីដែលមានផ្ទៃក្រឡាត្រឹមតែជាង36,000គីឡូម៉ែត្រការ៉េនេះគ្រាន់តែជាខេត្តមួយរបស់មហាយៈចិនតែប៉ុណ្ណោះនេះបើតាមរដ្ឋធម្មនុញ្ញរបស់សាធារណរដ្ឋប្រជាមានិតចិនហេតុអ្វីបានជាមនុស្សក្នុងពិភពលោកភាគច្រើនស្គាល់ថាតៃវ៉ាន់គ្រាន់តែជាខេត្តមួយរបស់ចិនចង់ដឹងចម្លើយនេះសូមស្វែងយល់ទាំងអស់គ្នាអំពីដើមចមនៃកោះតៃវ៉ាន់ជាដំបូងគេត្រូវស្វែងយល់ចាប់តាំងពីសម័យកាលនៃការដួលរំលំរបបរាជានិយមនៅចិនជាមុនសិនដូចយើងដឹងហើយថាលោកសុនយ៉ាតសេនគឺជាបិតាបដិវត្តផ្ដួលរំលំរបបរាជានិយមចិនដែលបានចាប់ផ្ដើមនៅឆ្នាំ1911កាលនោះព្រះអង្គម្ចាស់ពូយីដែលជាសាយស្រឡាយរាជវង្សឈិងនិងត្រូវបានជារាជវង្សចុងក្រោយនៃអាណាចក្រចិនបានបញ្ជាឲ្យមេតបយឺនស៊ីខៃទៅបង្ក្រាបក្រុមបដិវត្តរបស់សុនយ៉ាតសេនប៉ុន្តែមេតបរូបនេះបែរជាទៅចរចាត្រូវរើគ្នាជាមួយក្រុមបដិវត្តហើយក្បត់នឹងព្រះអង្គម្ចាស់ពូយីទៅវិញរហូតដល់របបរាជានិយមនៅចិនទុនដៃបន្តិចម្ដងបន្តិចម្ដងនឹងត្រូវបានរំលាយចោលបន្ថែមលើនោះបន្ទាប់ពីព្រះមហាក្សត្រដាក់រាជមិនដល់មួយឆ្នាំផងលោកមេតបយឺនស៊ីខៃនឹងជាបុគ្គលមួយរូបដែលព្រះអង្គម្ចាស់ពូយីធ្លាប់តែងតាំងជានាយករដ្ឋមន្ត្រីបានសម្រេចបង្កើតរបបសាធារណរដ្ឋឡើងនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1912ហើយដោយមានទ័ពនៅក្នុងដៃយ៉ាងពេញទីលោកបានតែងតាំងខ្លួនឯងគឺជាប្រធានាធិបតីនៃរបបថ្មីនេះទៀតផងសូមទាញអារម្មណ៍លោកអ្នកឲ្យបានដឹងបន្តិចថាសុនយ៉ាតសេននិងយឺនស៊ីខៃសុទ្ធតែធ្លាប់ប្រកាសបង្កើតរបបសាធារណរដ្ឋឡើងរៀងៗខ្លួនប៉ុន្តែមិនទាន់មាននរណាម្នាក់ជាប្រធានាធិបតីផ្លូវការឡើយនិយាយម្យ៉ាងទៀតមុននឹងអតីតមេដឹកនាំយឺនស៊ីខៃកាន់តំណែងជាប្រធានាធិបតីនៃរបបសាធារណរដ្ឋនោះសុនយ៉ាតសេនធ្លាប់ប្រកាសបង្កើតរបបសាធារណរដ្ឋនេះម្ដងរួចមកហើយកាលនោះគឺនៅថ្ងៃទី1ខែមករាឆ្នាំ1912ក្រុមបដិវត្តដែលដឹកនាំដោយសុនយ៉ាតសេនបានបង្កើតរបបសាធារណរដ្ឋចិនឡើងប៉ុន្តែលោកមិនទាន់បានទទួលជោគជ័យក្នុងការផ្ដួលរំលំរបបរាជានិយមទាំងស្រុងនោះទេលុះដល់ខែកុម្ភៈឆ្នាំ1912ក្រោយពីព្រះអង្គម្ចាស់ពូយីបានសម្រេចចិត្តតាំងបង្ខំក្នុងការដាក់រាជក្រោមការគៀបសង្កត់ពីអតីតនាយករដ្ឋមន្ត្រីខ្លួនគឺលោកយឺនស៊ីខៃទៅរបបរាជានិយមរបស់រាជវង្សនេះដែលបានដឹកនាំប្រទេសចិនកាលពីឆ្នាំ1644ត្រូវដួលរំលំទាំងស្រុងដោយសារតែយឺនស៊ីខៃមានស្នាដៃក្នុងការជួយជ្រោមជ្រែងក្រុមឧទាមក្នុងការធ្វើបដិវត្តនិងមានអំណាចតបផងនោះលោកប្រធានាធិបតីបណ្ដោះអាសន្នសុនយ៉ាតសេនដែលបានគ្រប់គ្រងចិនត្រឹមតែជាង2ខែនោះបានប្រគល់តំណែងប្រធានាធិបតីឲ្យទៅយឺនស៊ីខៃយឺនស៊ីខៃបានស្បាត់ចូលកាន់តំណែងជាប្រធានាធិបតីនៅថ្ងៃទី10ខែមីនាឆ្នាំ1912នឹងបានឡើងកាន់តំណែងជាប្រធានាធិបតីជាផ្លូវការនៅថ្ងៃទី10ខែតុលាឆ្នាំ1913មកដល់ចំណុចនេះសូមប្រិយមិត្តចាប់អារម្មណ៍ថាកោះតៃវ៉ាន់ដែលដាក់ឈ្មោះខ្លួនឯងថាសាធារណរដ្ឋចិននៅតែចាត់ទុកលោកសុនយ៉ាតសេនដែលធ្លាប់កាន់តំណែងជាប្រធានាធិបតីជាង2ខែនោះជាប្រធានាធិបតីទី1នៃរដ្ឋស្នងរបស់របបរាជានិយមដដែលឬនិយាយឲ្យងាយយល់កោះតៃវ៉ាន់ចង់អះអាងថាសុនយ៉ាតសេនជាអ្នកផ្ដួលរំលំរបបរាជានិយមហេតុនេះហើយកោះតៃវ៉ាន់ត្រូវតែជារដ្ឋឯករាជ្យដែលត្រូវដឹកនាំចិនទាំងមូល
Dương nâng xoay dốt từng ốc khả thả hát ở vấy ban chi kê hiên ảnh ảnh bạp ní. Cả nạ bạc cu mình tặng đã trở bàn bóng cao lạng đòi xôn giả xịn nơi ta chi cả nạ bạc căn ôm nách nơi có Tài Văn ở hốt đoàn bạc trực bọn. Cu mình tặng rư cả nạ bạc chiếc nì dùng chân trở bàn bóng cao lạng nơi ngay tí mọc hay buồn khai xây hà chân nàm môi bón pram buồn rồi đập bì. Mù là hát này cao bóng cao cả nạ bạc nì lạng đòi xa lục xôn giả xịn trong bà mô cầm lăng bà chăng nâng bà thiên nhiệt thập ở đây dương xì khai. Bùa, ca lốt lẹp bằng đầm này bà thiên nhiệt thập ở đây ở dương xì khai cứ chỉ ca lẹp bằng đòi bằng khám chất đã bàn đàl mọc bí cầm lăng tọp xào. Nơi không khai thân đủ, chân nà mùi bón bà buồn rồi đập bì chân bàn bằng cà ca bọc chân áo xa phía chi lực đầm bồn bằng ó nâng bà bất tự đòi rồi lùn. Hai ca nọ, cà nạ bà rò bà xôn giả xến bàn chân nè phục tức phục đầy không trong nắm cả nạp bạc nội dụng bài chân tiền ớ rùm tiền cả nạp bạc càng ấm nát dựa bà lộc dương xì khai phong đại. Tôi chỉ dàng đi cả đây dương xì khai mình sốc chất nâng là tập hồn bà chân ảnh tế hay có bán ở rịp trong phần nạc ca xâm lắp môn trầy chọn khắp bố rồi bà cả nạp bạc cù mình tăng đã cổng nâng lang thơ chi nội dụng rạch thơ môn trầy tiết phong. Môn trầy chọn khắp bố nụ cư lộc xôn xào xến đã trở bán kế bánh xâm lắp ấm lòng phêl rộng chạm rạch phương không ca thơ đâm ná tờ rạch thơ ni bê căng. Khiết tạc cảm đã miễn đồng rơi chi chán bằng hành thả, bàn cát lãng bì phai nạc cả dương xì khai ní, bằng có ai miễn chùm luộc càng tài khẳng, rồi biến nẹ con trô cả nạp bạc cù mình tăng, nâng cả nạp bạc rơ bò dương xì khai. Chùm luộc rồi biến cả nạp bạc nơi dô bài chân thông tăng bì, bàn tọc bì bò chân nọt hai nụ, vừa ai xôn giạt xên, đã thuộc chục chây khôn cả thơ bạc đề vọt bắt đùa rùm lông rô bò bì chi nì dũng, chạp đám thơ bạc đề vọt chi lực tì bì. Không còn bầm nón, bắt đầu ở rộng lông rạch thập hiệp báo ở rộng bà dương xì khai. Phần tay của ai sao xa đài, đã miền cầm lăng tọa tích bếch. Bạn đề vọt lực này, trở bàn bạ ra chạy tàng sông. Hãy lúc xôn giạt xên, thaym tàng rút tơ căn bà tế chô bần. Bạ ra chạy rộng bà xôn giạt xên, vừa ở dương xì khai, bà môl ôm nay tàng ốc mọc đọc các đạp tay mà nè ánh, đại khí nô na hết ngớp mốc bà chăng tiết lời. Bà thí nì thập đầy dương xì khai, mình chạy được nông bà tế tam bài bà xa thê ra nạ rọt lời. Hãy bốn chân nàm cài mọc, bằng tập bị bắt băng rô bò bà đi chìa nì dũng, cứ nợ khai thân nụ, chân nàm mùi bón bàm buồn rồi đập bàm. Dương xì khai, bàn bài cùng nít bóng cát ở rô bò bà nì làng vĩnh, nâng tăng khuôn anh chìa ạ thí riêch thay một tiết phòng. Cô khát xâm cỏ thả, chmua ạ thí riêch đã trở bàn bà sức tên niêm ở khuôn anh nụ. Dương xì khai, mình trở bàn kê cô rúp cao khách nâng sẽ đập tam lời. Cái mọc tiền, thưa láng chiếc đạch mình toàn bàn mùi chân nằm phóng, cứ nơi ngày tìm mọc phải bì, khai mì nìa, chân nằm mùi bón bàm buồn rồi đập bàm mùi. Dương xì khai, bàn bà ca rôm lì rô bò bà rì chìa nì dũng, nâng bọc băng chmô chì ạ thí riêch, đại thưa ca đức nôm bà tế chân, nông niêm chìa bà thi nìa thập ở đầy vĩnh. Nơi ngày tìm bàm mùi, khai mì thổ nà, chân nằm mùi bón bàm buồn rồi đập bàm mùi, lục cái mô rà nạp hiệp ní, à đất mê tóa bà bà lộn, bàn dô con tóa bà kram bóng cóp, tớ bàm ra bà giói bụa kê, nâng ruột nâng đôi sạch đạch kranh riêng riêng khuôn. Ốc âm lông rìa bè chương đập chân nằm, bàn tóa bì mô rà nạp hiệp bà bà lộn dương xì khai, bà tế chân khí mê nạc được nòm bật bà gọt lời. Bà ruột rốt tà bà con đàl, cực rôn bàn tay khăn ông rốt thê ni bê căng tay bà nó, khả nạc đâm bàn xem xên tiền. Và tam ca vị đâm lại, bố lô rọt chân khăn ông rì dạp bèl nụ, vệ tình nìa giang khăn. Nghĩa mau khai bằng tịch, ông lòng bệt đại là cả nạ bạc chết nì dùng cu mình tặng rồi bà xôn giạt xến, bàn chắp đáy chơi mùi cả nạ bạc cô mình đi chân. Bà tuốc bây cọng tàng bì, mình chùm hộp xe anh khí nìa cọ đào. Bộ cô mình đi, chẳng bằng cát ở rọt cô mình đi, nâng lúc bằng bát văn nạ xạ cả đệ phùm, đài xa lp rô bò bà đi chơi nì dùng ai ọ. Phần tái cư mình tặng bắt đầu xâm khăn tờ lờ ca bằng kháp bộ sạch đạch cảnh, đảm bày bằng rút bằng rùm chiết, khăn ông ca nòm bà tế ở miền vị xây ụ xa hạ cam lụt lọ. Xôn nhạt xên tham tăng miền cách xa hạ bà tế bạch ca vị xây dô thị, chứ mùi trang khai chiếc, đã chiếc nơi dụ xa là tì hiên vực phơn mùi, nơi khách khoang tung bà tế chân phong đại. Bàn tóc bì lộc xôn nhạt xên, bàn tờ tùl mờ rà nạ phiếp đòi rục mà hà rịch lợm, nơi chân nằm m đầm nánh cả nạ bạc chiếc nì dùng chân nì, tờ bàn tê tờ ao chàng khai chìa. Chàng khai chìa, chìa mà nụ màn trôl chật bụa cầu mà nì nụ tì. Nờ bẹ con đà chân nà mùi bòn bàm bồn rồi mà phây bà mùi. Nờ dụa xa la toa bụp nì,
បានបើកប្រតិបត្តិការកងទ័ពទ្រង់ទ្រីធំមួយនិងបានដណ្ដើមទឹកដីដែលធ្លាប់កាន់កាប់ដោយពួកស្ដេចក្រាញ់និងផ្ដួលរំលំរដ្ឋាភិបាលនៅរដ្ឋធានីប៉េកាំងកត្រឹមឆ្នាំ1927ចាងខៃជៀកមានទ័ពនៅក្នុងដៃកាន់តែធំហើយវាបានទឹកដីមួយផ្នែកធំក្នុងប្រទេសចិនជាពិសេសគឺដណ្ដើមបានទីក្រុងណានជីងនិងទីក្រុងសៀងហៃដែលជាទីក្រុងពាណិជ្ជកម្មរបស់ចិនទៀតផងដោយសារមនុស្សមិនចូលចិត្តពួកកុម្មុយនីសឬប្រហែលលោភលន់ចង់ក្តាប់អំណាចទាំងមូលចាងខៃជៀកបានបើកប្រតិបត្តិការធំមួយទៀតនៅខែមេសាឆ្នាំ1927ដែលធ្វើការសម្លាប់ពួកកុម្មុយនីសយ៉ាងរង្គាលទោះបីជាក្រុមនេះជាអ្នកធ្លាប់រួមរស់ជាមួយលោកសុនយ៉ាតសេនដែលជាសម្ព័ន្ធមិត្តខ្លួនក៏ដោយពួកកុម្មុយនីសដែលនៅរស់បានកិច្ចខ្លួនទៅតាមទីជនបទដើម្បីបង្រួមគ្នាសាជាថ្មីចំណែកឯចាងខៃជៀកបានប្រកាសបង្កើតរបបសាធារណរដ្ឋថ្មីមួយដែលយកទីក្រុងណានជីងជាទីក្រុងរដ្ឋបាលក្រោមការដឹកនាំរបស់ខ្លួនសម័យកាលដឹកនាំរបស់ចាងខៃជៀកត្រូវបានគេឲ្យឈ្មោះថាណានជីងឌីខេតគឺចាប់ពីឆ្នាំ1828ដល់ឆ្នាំ1937ប៉ុន្តែអំឡុងពេលណានជីងឌីខេតមានសន្តិភាពតែមួយភ្លែតប៉ុណ្ណោះនៅឆ្នាំ1933ចលនាកុម្មុយនីសដែលធ្លាប់ត្រូវចាំងខៃជៀកសម្លាប់យ៉ាងរង្គាលនោះបានងើបឡើងសាជាថ្មីក្រោមការដឹកនាំរបស់ម៉ៅសេតុងដែលអនាគតនៃមហាបុរសរូបនេះនឹងក្លាយជាមេដឹកនាំស្វែងរកសន្តិភាពជូនប្រជាជាតិចិនទាំងមូលចលនាកុម្មុយនីសក្រោមការដឹកនាំរបស់លោកប្រធានម៉ៅដែលបានរៀបចំរចនាសម្ព័ន្ធជាថ្មីតាមបែបបទរបស់ទ្រឹស្ដីម៉ាក់លេនីនមានការវិវត្តខ្លួនបានយ៉ាងល្អគួរជាទីចាប់អារម្មណ៍លោកម៉ៅសេតុងគឺជាមេដឹកនាំដ៏ខ្លាំងពូកែដែលបានរៀនសូត្រយុទ្ធសាស្ត្រដឹកនាំរបស់អ្នកប្រាជ្ញបុរាណចិនស៊ុនអ៊ូនិងចូលចិត្តអានរឿងសាមកុកបានរៀបចំយុទ្ធសាស្ត្រដឹកនាំទ័ពដ៏មានឥទ្ធិពលមួយគឺយុទ្ធសាស្ត្រទ័ពព្រៃគួរជម្រាបថាយុទ្ធសាស្ត្រទ័ពព្រៃនេះលោកម៉ៅសេតុងបានបង្កើតពាក្យស្លោកឲ្យកងទ័ពកុម្មុយនីសចិនទន្ទេញប្រចាំថ្ងៃថាសត្រូវវាលុកយើងដកថយសត្រូវសម្រាកយើងរំខានសត្រូវនៅហត់យើងវាបកសត្រូវដកយើងដេញតាមក្រោមទេពកោសលដឹកនាំទ័ពដ៏ពូកែនឹងអាចការពារបានពីការព្យាយាមវាយប្រហាររបស់ចាងខៃជៀកដែលមានទ័ពច្រើននិងមានសព្វាវុធទំនើបជាច្រើនដងធ្វើឲ្យប្រធានម៉ៅសេតុងមានឈ្មោះល្បីល្បាញនិងក្លាយជាមេដឹកនាំគណៈបកកុម្មុយនីសចិនដ៏មានឥទ្ធិពលមួយរូបនៅឆ្នាំ1935លុះក្រោយមកទៀតអំឡុងពេលជប៉ុនចូលលុកលុយចិនលោកចាងខៃជៀកមិនសូវដែលខ្វល់អ្វីឡើយព្រោះខ្លួនយល់ថាការកំចាត់ក្រុមរបស់ម៉ៅសេតុងមានសារៈសំខាន់ជាងប្រការនេះធ្វើឲ្យប្រជាជនចិនមិនចូលចិត្តចាងខៃជៀកទៀតនោះទេហើយថែមទាំងចោទថាចាងខៃជៀកជាមនុស្សក្បត់ជាតិដែលលក់ទឹកដីឲ្យជប៉ុនទៀតផងខណៈក្រុមម៉ៅសេតុងយកការប្រឆាំងនឹងជប៉ុនជាអតិភិបធ្វើឲ្យប្រជាជនស្រឡាញ់ជាខ្លាំងនៅឆ្នាំ1939ដោយសារកត្តាសង្គ្រាមលោកលើកទី2ផ្ទុះឡើងផងដោយសារកត្តាសង្គ្រាមស៊ីវិលផងនិងកត្តាជប៉ុនលុកលុយផងនោះដីចិនត្រូវបានបែងចែកជា3ផ្នែកផ្នែកខាងកើតស្ថិតក្រោមការកាន់កាប់របស់ជប៉ុនខាងលិចនិងខាងត្បូងស្ថិតក្រោមការកាន់កាប់របស់ចាងខៃជៀកចំណែកខាងផ្នែកពាយ័ពវិញខាងលិចឈៀងខាងជើងស្ថិតក្រោមការកាន់កាប់របស់បកកុម្មុយនីសម៉ៅសេតុងអំឡុងសង្គ្រាមលោកលើកទី2ម៉ៅសេតុងមានកងទ័ពជាង1លាននាក់និងគ្រប់គ្រងដែនដីដែលមានប្រជាជនជាង100លាននាក់ក្រឡេកទៅខាងចាងខៃជៀកដែលទទួលបានជំនួយពីអាមេរិកមានចំនួនកងទ័ពច្រើនណាស់ប៉ុន្តែគុណភាពអន់មេទ័ពរបស់ក្រុមចាងខៃជៀកត្រូវបានតែងតាំងនិងដំឡើងឋានៈតាមរយៈបកពួកនិយមដែលមិនខ្វល់ពីសមត្ថភាពឡើយហើយអំពើពុករលួយបានកើតយ៉ាងពាសពេញនៅក្នុងជួរដឹកនាំកងទ័ពមេតបភាកច្រើននាំគ្នាបំផោងចំនួនកូនទេហ៊ានព្រមទាំងឆ្លៀតកាត់របបទេហ៊ានដែលទុកឲ្យកូនទេហ៊ាននៅតាមសមរភូមិខ្វះស្បៀងនិងខ្វះគ្រឿងសព្វាវុធចាងខៃជៀកចាញ់សង្គ្រាមទាំងអាម៉ាស់ហើយរត់ទៅកោះតៃវ៉ាន់ធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយជាពាក្យស្លោករបស់ខ្មែរដ៏មានតម្លៃមួយក្នុងន័យនេះកត្តាកង្វះស្បៀងអាហារបងងាកទៅមើលកងទ័ពរបស់ចាងខៃជៀកនៅសម័យអតីតកាលនោះត្រូវស្លាប់ដោយសារជំងឺច្រើនជាងស្លាប់ដោយសារត្រូវគ្រាប់សព្វាវុធរបស់សត្រូវទៅទៀតក្រោយសង្គ្រាមលោកលើកទី2ទោះបីសហរដ្ឋអាមេរិក
មិនចូលចិត្តការដឹកនាំរបស់ចាងខៃជៀកក៏ដោយក៏នៅតែបន្តផ្ដល់ជំនួយយោធារាប់ពាន់លានដុល្លារដល់រដ្ឋបាលមួយនេះក្នុងការប្រឆាំងនឹងលោកម៉ៅសេតុងអាមេរិកមិនចង់ឲ្យចិនធ្លាក់ក្រោមការគ្រប់គ្រងរបស់ម៉ៅសេតុងដោយសារកាលនោះម៉ៅសេតុងក៏ទទួលបានជំនួយពីសហភាពសូវៀតដែរកងកម្លាំងគូមីនតាំងរបស់លោកចាងខៃជៀកមានច្រើនជាងកងកម្លាំងបកកុម្មុយនីសរបស់លោកម៉ៅសេតុងដល់ទៅ4ដងកងកម្លាំងរដ្ឋាភិបាលមានដល់ទៅជាង4លានអ្នកចំណែកឯកងកម្លាំងម៉ៅសេតុងដែលកាលនោះគេហៅថាក្រុមឧទាមមានត្រឹមតែជាង1លានអ្នកក៏ដោយក៏ខាងលោកចាងខៃជៀកដែលមានតបគ្មានវិន័យនិងមានមេដឹកនាំតបគ្មានសមត្ថភាពត្រូវចាញ់ខាងលោកម៉ៅសេតុងជាបន្តបន្ទាប់នៅឆ្នាំ1948កងកម្លាំងលោកម៉ៅសេតុងបានវាយដណ្ដើមតំបន់ម៉ាន់ជូរីនិងបានចាប់ខ្លួនទាហានរដ្ឋាភិបាលជាង40ម៉ឺននាក់មិនយូរទៀតឡើយម៉ៅសេតុងបានឡោមព័ទ្ធតំបន់កងទ័ពរដ្ឋាភិបាលជាង40ម៉ឺននាក់ទៀតហើយកាលនោះដោយសារខ្លាចម៉ៅសេតុងយកបានតំបន់នោះចាងខៃជៀកមានបំណងប្រើយន្តហោះចម្បាំងទៅទម្លាក់គ្រាប់បែករំលាយទីនោះចោលប៉ុន្តែកងទ័ពខ្លួនបានដឹងរឿងនេះក៏ពួកគេបានទម្លាក់អាវុធចោះនិងបានចោះចូលជាមួយលោកម៉ៅសេតុងដោយសន្តិភាពតែម្ដងប្រការនេះហើយធ្វើឲ្យតលយៈភាពកម្លាំងទ័ពតូទៅខាងម៉ៅសេតុងកាន់តែច្រើនឡើងច្រើនឡើងរីឯលោកចាងខៃជៀកត្រូវបាត់បង់ទាំងការទុកចិត្តពីប្រជាជនទូទៅលើបញ្ហាអសមត្ថភាពដឹកនាំប្រទេសនឹងការធ្វើឲ្យប្រទេសមានបញ្ហាសេដ្ឋកិច្ចដោយសារទំនិញចេះតែឡើងថ្លៃមិនឈប់រីឯលុយវិញមានតម្លៃធ្លាក់ចុះស្រដៀងក្រដាស់នៅឆ្នាំ1949កងទ័ពរបស់ម៉ៅសេតុងបានវាយចូលទីក្រុងណានជីងដែលជាតំបន់រដ្ឋបាលរបស់លោកចាងខៃជៀកធ្វើឲ្យរដ្ឋាភិបាលមួយនេះរត់បាតជើងសរព្រាតទៅកាន់ខ្វាងតុងនិងស៊ីឈុនខណៈចុងក្រោយគេនោះត្រូវរត់ទៅកាន់កោះតៃវ៉ាន់ចាងខៃជៀកបាននាំមន្ត្រីនឹងទ័ពថែមទាំងសាច់ញាតិប្រហែលជិត2លាននាក់និងបានប្រកាសយកក្រុងតៃប៉ិនៅកោះតៃវ៉ាន់ធ្វើជារដ្ឋធានីបណ្ដោះអាសន្ននៃរបបសាធារណរដ្ឋចិនរបស់ខ្លួនតែម្ដងចំណែកឯចិនដីគោកទាំងមូលត្រូវបានធ្លាក់ក្រោមការគ្រប់គ្រងរបស់គណៈបកកុម្មុយនីសចិនលោកម៉ៅសេតុងហើយលោកបានរៀបចំប្រទេសចិនសាជាថ្មីបន្ថែមលើនេះនៅថ្ងៃទី1ខែតុលាឆ្នាំ1949លោកប្រធានម៉ៅសេតុងបានប្រកាសបង្កើតសាធារណរដ្ឋប្រជាមានិតចិនដោយយកទីក្រុងប៉េកាំងជារដ្ឋធានីចាប់តាំងតែពីពេលនោះមក។